អ្នកទាំងអស់គ្នាតាំងពី admin ចេះចេញ review account លក់មកអត់ដែលឃើញ account ណាស្អាតដូច account នេះទេគ្នាយើងនិយាយទៅ account នេះគឺស្អាតស្អាតខ្លាំងយកតែមែនតែនហ្មងណាតាំងពី sport តាំងពី high rank តាំងពី win rank និយាយទៅគឺស្អាតមួយ set ឲ្យគ្នាយើងហ្មងហើយម្ចាស់ account គាត់បានប្រាប់ខ្ញុំថា account នេះគឺគាត់បុកលុយអស់30000ដុល្លារជាងអ្នកទាំងអស់គ្នានិយាយទៅគឺជិត40000ហ៎ ហើយ account នេះវិញបើសិនជាតម្លៃដែលគេឲ្យដាក់លក់ញ័រដៃអ្នកទាំងអស់គ្នា5555ដុល្លារគ្រាន់តែតម្លៃ account នេះគឺញាក់សាចធ្វើធ្វើហ្មងគ្នាយើងអត់អីទេគ្នាយើងបើសិនជាគ្នាយើងស្ទើថរិកាអីចឹងណាគ្នាយើងអាចលេង game challenge នេះមួយ admin មួយនេះគ្រាន់តែគ្នាយើងចុចឲ្យត្រូវប្រអប់នេះមកគ្នាយើងនឹងបាន account ហ្នឹងឯងនេះចុចចុចចុចឲ្យត្រូវមកខ្លាចតែគ្នាយើងចុចឲ្យត្រូវទៀតហ្នឹងតោះ ឥឡូវយើងកុំឲ្យគ្នាយើងចុចយូរពេកយើងមកមើល skin នេះ account នេះគឺមាន skin រហូតទៅដល់943 skin អ្នកទាំងអស់គ្នាជាប់ top ក្នុងពិភពលោកយើងហ្នឹងគឺត្រឹមតែ764ទេ top តិចឯគ្នាយើងមកមកពិភពលោកយើង global តើជាប់ top តែ700ជាងទេគ្នាយើងគិតមើលទៅស្ដាច់បុកលុយស្រុកខ្មែរ ឲ្យគ្នាយើងដើររមកប្រទេសរបើមាន account ប្រភេទចឹងចឹងនិយាយទៅគឺកម្រគ្នាយើងមានតាពពួកអ្នក live game អ្នកលក់ diamond អីទេបានមាននិយាយទៅគឺកម្រមកហើយនិយាយពី win rank វិញគឺมันស្អាតមិនយកលុយអ្នកទាំងអស់គ្នានេះមើលនេះ power hero គឺសិតតែញាក់សាច់ញាក់សាច់ត្រូវត្រូវនោះ Brody top ភពលោក Brody កប់សេរី ហារិតវិនក៏ top ភពលោកដែរគ្នាយើងញាក់សាច់ញាក់ញាក់យកតែមែនតែនហ្មងនឹងគ្នាយើងកប់សេរីកប់សេរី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 និយាយទៅ account វាល្អពេកអត់ដឹងថាត្រូវអធិប្បាយថាម៉េចទេគ្នាយើងតោះឥឡូវយើងទៅមើល recall សិនល្អដល់ថ្នាក់ណាទៅ recall យ៉ាងម៉េចដែរអញ្ចឹងណាម្ចាស់ account គឺគាត់អត់សូវជាផ្ដោតទៅលើ recall មើលទៅគ្នាយើង recall មានអីច្រើននេះ និយាយទៅល្មមគ្នាយើង recall ល្មមប៉ុណ្ណឹងល្មមកប់សេរីគ្នាយើងតម្លៃតែ5550ដុល្លារទេគ្នាយើង55ដុល្លារមិន50ដុល្លារទេហើយបើគ្នាយើងចុចអាត្រូវអា admin ដាក់អំបិលរូបដំរីហ្នឹងត្រូវទៀតគឺដឹងតែទទួលបាន account ហ្នឹងរៀងល្អបន្តិចចឹងណាក្នុងតម្លៃល្អចឹងណាតោះឥឡូវ account ធំគេ review ចេះគ្នាយើងចូលកន្លែង skin មកពឹបនេះ skin ដែលអត់មានគេយើងមើលអាលូកាតបេណាតានិយាយទៅអត់មានអត់មានយើងរាប់10 skin អត់មាន15 20 skin ឈូសែនសាយាចេញចេញអីគេចេញ event មកខែខែហ្នឹងគ្នាយើងដាក់ទៅគឺបាន4ហ្នឹងទៀតគឺឡើង skin មកកណោទៀតបាត់ហើយណានេះ special ទេត្រឹមនេះគ្នាយើង អត់មានតែប៉ុណ្្នឹងទេក្រៅពីហ្នឹងគឺមានទាំងអស់ណារ៉ូតូណាអីឌីស៊ីមអីគឺមានទាំងអស់អត់តែប៉ុណ្្នឹងទេនិយាយទៅអត់សិតតែ account ពពួក skin កម្រដូចជា Layla Blue Specter Halda បន្ទាប់មក Nana និយាយទៅអា skin ពពួកហ្នឹងកម្រកម្រគ្នាយើង Harith Special និយាយទៅគឺសិតតែកម្រនេះហើយអា Matilda Elite ហ្នឹងក៏កម្រដែរហ្នឹងហើយគ្នាយើងវីដេអូយើងគឺមានត្រឹមតែប៉ុណ្្នឹងទេគ្នាយើងហើយគ្នាយើងកុំភ្លេចជួយចូល top up ពេជ្រនៅ net online store ម្នាក់មួយផងគ្នាយើង admin មានតែត្រឹមប៉ុណ្្នឹងទេនិយាយទៅ account វាល្អពេកអត់ដឹងថាត្រូវអធិប្បាយថាម៉េចទេ។